千古风流人。ជំងឺរបស់យើងធ្ងន់ធ្ងរជាងមុនអស់លោកមកជួបលើកនេះប្រហែលជាសល់ពេលមិនច្រើនទេយើងចង់ឲ្យអស់លោកខិតខំប្រឹងប្រែងជួយដល់ព្រះអង្គតើបានទេសូមព្រះមហាសញ្ញានេះគំរូប្រតិអីពួកទូបង្គប់នឹងប្រឹងប្រែងអស់កម្លាំងកាយចិត្តដើម្បីជ្រុំជ្រែងដល់ព្រះអង្គព្រះមហាសញ្ញានេះសូមទុកប្រតិចុះយើងមានការចង់និយាយជាមួយព្រះអង្គនៅចំពោះមុខអស់លោកទាំងអស់គ្នាយើងក៏បានដឹងដែរក្រោយពីយើងសោយទីបង្គុតទៅមន្ត្រីជាច្រើនប្រកាសជាបញ្ឆោតបញ្ចុះបញ្ចូលព្រះអង្គជាមិនខានព្រះអង្គត្រូវប្រយ័ត្នប្រយែងអ្នកទាំងនោះផងព្រះអយ្យកាទុំគុំធំពេញវ័យហើយមិនវង្វេងទេមិនបាច់នៅកំដរយើងទេទៅសោយព្រះស្ងោយចុះក្រាបទូលក្រោយពីយើងសោយទីបង្គត់ទៅព្រះមហាក្សត្រប្រកាសជាប្រើមនុស្សថ្មីមួយក្រុមអ្នកទាំងពីរយកល្អគឺចូលនិវត្តន៍តែម្ដងទៅសូមទៅពិសាបាយចុះអូព្រះគុណព្រះមហាសញ្ញានេះលៀងវៃជៀនក្រាបទូលហៅស៊ូស៊ឺចូលមកទទួលព្រះរាជបញ្ជាព្រះមហាសញ្ញាទូលបង្គំមកដល់ហើយសូស៊ឺយើងនៅសល់ពេលតិចណាស់យើងបញ្ជាឲ្យលោកធ្វើជាគ្រូរបស់ព្រះអង្គគឺព្រោះតែជួយគ្រប់គ្រងការងាររបស់ព្រះអង្គតែចំពោះមុខអ្វីដែលយើងបានប្រឹងប្រែងធ្វើគឺវាអត់ន័យនោះទេអាយដឹងទេព្រះមហាក្សត្រមិនសូវខ្វល់ពីរឿងគោលការណ៍ច្បាប់ថ្មីទាំងនេះហើយគូផ្សំព្រះសារជាតិឆេវឆាយរបស់ទ្រង់ធ្វើប្រហែលចូលចិត្តស្រីស្រាបានលហើយងាយស្រួលចាញ់បញ្ឆោតមន្ត្រីចាស់ក្លេចក្លុចខ្លាំងណាស់ធ្វើអ្វីតាមតែចិត្តនឹកឃើញតាំងពីទ្រង់គ្រងរាជសម្បត្តិមកយើងតែងតែធ្វើការអប់រំតាំងតែងមិននឹកស្មានថាព្រះមហាក្សត្រដែលជាមានប្រតីមិនសប្បាយចិត្តចំពោះយើងទៅវិញក្រោយពីការកាប់អំណាចទាំងស្រុងប្រកាសជាមានការផ្លាស់ប្ដូរមន្ត្រីថ្មីជាងនេះគឺប្រើមនុស្សនៅក្នុងបក្សីហ្វុងបាត់ជាមិនដឹកស្មានតតទៅសោះហេតុអីទៅក្រោយពីយើងសោយទីបង្គត់ទៅ
លោកទៅធ្វើការនៅឆ្ងាយចុះលោកទៅហើបឯគ្រប់គ្រងការងារកងទ័ពនៅទីនោះហើយទទួលតំណែងជាមន្ត្រីប្រចាំខេត្តហើបឯថែមមួយទៀតមើលការខុសត្រូវកងទ័ពនៅទីនោះធ្វើអញ្ចឹងគឺល្អសម្រាប់លោកនិងគ្រួសារលោកលោកធ្វើតាមខ្ញុំទៅអរព្រះគុណព្រះមហាសត្យានីបើទានបនសាក់ឬអត់មិនសំខាន់ទេទូបង្គំមិនដឹងថាគួរធ្វើយ៉ាងណាដើម្បីសងគុណព្រះមហាសត្យានីទេទូបង្គំមានការអាម៉ាស់មុខណាទូបង្គំពិតជាមានទោសដែលមិនបានណែនាំព្រះអង្គឲ្យដើរផ្លូវល្អក៏មកទោសខ្លួនឯងទៀតការយល់ដឹងគឺអាចមករៀនបានតែសារជាតិមនុស្សគឺមិនងាយនោះទេព្រះមហាសត្យានីមានប្រគុណធំធេងណាទូបង្គំពិតជាមិនអាចសងបានទេថ្ងៃក្រោយយើងមិនអាចនៅការពារលោកបានទៀតទេលោកសូមឲ្យបានសុខផងណាព្រះមហាសត្យានីគ្រិស្តសករាជឆ្នាំ1093ខែ9ព្រះមហាសត្យានីបានសោយទីវង្គតព្រះរាជាជាចុងបានឡើងគ្រងរាជពេញលេញយើងចាប់យើងចាប់ជាប់ហើយជាប់ហើយខាងនេះយើងចាប់មកជាប់ថើបមួយយើងចាប់ទៀតថើបមួយថើបមួយព្រះអង្គវាងយានសៅសុំជុលគល់អាចចូលមកក្រាបទូលពួកនេះចេញទៅវិញចុះព្រះពរព្រះអង្គទូលបង្គំសូមក្រាបថ្វាយបង្គំព្រះអង្គសូមថ្វាយព្រះពរព្រះអង្គនោះម្ចាស់វាងក្រោកឡើងអរព្រះគុណព្រះអង្គទូបង្គំក្រោយពីជ្រើសរើសស្ដំឯកលឺមកថ្វាយព្រះអង្គរួចហើយស៊ូស៊ឺតែតែស្ដីបន្ទោសទូបង្គំថាទូបង្គំយកមនុស្សស្រីបរំខានរាជវាំងសូព្រះអង្គជួយរយុទ្ធធរផកក្រាបទូលយើងជាមហាក្សត្រឬស្នំមួយតាមមានអីតោះខុសទៅ9ឆ្នាំមកហើយតើពួកគេមានទុកយើងជាមហាក្សត្រទេឬមួយថាពួកគេចង់ចង់លើក្បាលរបស់យើងចង់ចាប់ប្រេះប្រាស់មែនព្រះអង្គលីតាហ្វាំងសុំជុលគាល់អាចចូលមកក្រាបទូលលីតាហ្វាំងជុលគាល់ព្រះអង្គសូមក្រាបថ្វាយបង្គំព្រះអង្គសូមព្រះអង្គមានប្រជញ្ញយឺនយូរក្រឡាំងអរព្រះគុណព្រះអង្គព្រះអង្គស៊ូស៊ឺសូមរាជានុញ្ញាតទៅស្រុកឆ្ងាយរាជានុញ្ញាតអូខេទៅឲ្យស្លាប់ទៅស្មានថាគ្មានគេយឺមិនអាចធ្វើអ្វីកើតទេទទួលព្រះរាជបញ្ជាព្រះមហាសត្យានីពិតជាមានព្រះបញ្ញាញាណទៅឆ្ងាយពិតជាល្អមែនថ្ងៃស្អែកយើងទៅថ្វាយបង្គំលាព្រះមហាក្សត្រនាងទៅរៀបចំចុះមកតែព្រះមហាក្សត្រប្រហែលជាមិនចង់ជួបលោកម្ចាស់ទេពិតមែនហើយព្រះអង្គចង់ឲ្យយើងទៅឆ្ងាយបានឆាប់មុននឹងចេញដំណើរទៅតែទៅថ្វាយបង្គំលាព្រះមហាក្សត្រទោះជាយ៉ាងណាក៏យើងជាគ្រូរបស់ព្រះមហាក្សត្រដែរច្បាប់ទម្លាប់ត្រូវតែមានព្រះអង្គមន្ត្រីប្រចាំនៅខេត្តហើប៉ៃមន្ត្រីត្រួតត្រាកិច្ចការកងទ័ពនៅហើប៉ៃស៊ូស៊ឺសុំជុលគាល់ព្រះអង្គមិនចាំបាច់ទេឲ្យគាត់ទៅទទួលដំណែងចុះក្រាបទូលស៊ូស៊ឺចាំស្ដាប់ព្រះរាជបញ្ជាទូបង្គំទទួលព្រះរាជបញ្ជាមិនបាច់ជួបទេទៅទទួលដំណែងចុះម
បងប្រុសទំលាប់មហាសំមន្ត្រីទៅឆ្ងាយត្រូវតែលៀតដំណើរព្រះមហាក្សត្រជាពិសេសក៏ជាគ្រូរបស់ព្រះមហាក្សត្រសារជារបស់ព្រះអង្គគឺខុសពីពួកយើងព្រះមហាសត្យានីស្មានខុសមែនពិតជាមិនអាចស្មានដឹងសភាពការមើលមិនដឹងហើយក៏ពិបាកស្មានមានអីពិបាកស្មានពេលនេះលោកម្ចាស់ចៅមិននៅហើយក៏គ្មានផ្លាក់បញ្ជាដូចមុនដែរផ្លាក់បញ្ជាបានតែមួយពេលមិនមែនជារឿងយូរអង្វែងមនុស្សយើងគ្មានរឿងកម្មវិធីជប់លៀង100ឆ្នាំរឿងជាតិក៏គ្មានរាជការ100ឆ្នាំព្រះអង្គនៅក្មេងក្នុងរាជការមានបាក់ពួកច្រើនមហាសង្ឃចុះខ្សោយនេះគឺជារឿងវាសនាហើយបងប្រុសសូមប្រយ័ត្នប្រយែងផងឯងនៅក្នុងរាជការប្រហែលជាមិនយូរទេឯងមានបានគិតគូរហើយឬនៅបងទៅទិញចៅលើកនេះបើសិនជាឆ្លងកាត់អ៊ីឈិនសូមបងជួយសម្អាតភ្នូជាដូនជីតាគ្រូសាស៊ូតាំងពីម្ចាស់សត្រីអ៊ូជប៉ានសោយទីមង្គុតទៅគ្មានអាណាទៅសម្អាតទេបើសិនជាមានពេលយើងប្រកាសជាទៅសម្អាតយើងលើថាកំពីដែលអាចចេញនោះគឺកំពីលូឈិនមែនទេកំណាប់របស់ប្អូនខុសពីបងឆ្ងាយណាស់ប្រើឈ្មោះលូឈិនគឺដើម្បីកុំឲ្យភ្លេចជាដូនជីតាប៉ុណ្ណោះឡងកំពីយើងក៏ចេញច្រើនដែរប៉ុន្តែសាច់ទៅលើគេដាក់ឈ្មោះអីក៏ដាក់ទៅមានតែកំពីអាយទៀតដែរល្អថ្ងៃទី13ខែ9គ្រិស្តសករាជឆ្នាំ1093ស៊ូស៊ឺត្រូវបញ្ជូនទៅទីញចៅបុត្រីកាត់ក្តីនៅទីញចៅលីជឺអ៊ីសូមស្វាគមន៍លោកម្ចាស់ស៊ូហៃយ៉ាការពិតគឺលោកទេហ៎អាយ៉ាមិនចាំបាច់គូសំទេពួកយើងជីវិតហើយស្គាល់គ្នាយូរហើយលោកម្ចាស់ស្គាល់ខ្ញុំដែរលោកបងនៅក្បាលទន្លេឆាំងជាងរីឯខ្ញុំនៅកន្ទុយទន្លេឆាំងជាងខ្ញុំនឹកបងទាំងយប់ទាំងថ្ងៃពិតមែនថាមិនបានជួបតែហូបទឹកទន្លេឆាំងជាងជាមួយគ្នាខ្ញុំស្គាល់កំណាប់របស់លោកយូរហើយតែខ្ញុំមិនអាចមិនស្គាល់លោកទៅលោកម្ចាស់កុំសើចខ្ញុំអីប្រៀបជាមួយនឹងលោកម្ចាស់ក្លៀរបស់ខ្ញុំគ្មានអីអស់ចាទេខ្ញុំមានការគោរពសរសើរលោកម្ចាស់ជាយូរមកហើយសម្រាប់លោកម្ចាស់ខ្ញុំពេលនេះអាចសូត្របញ្ច្រាស់ក៏បានដែរមិនគួរអញ្ចឹងទេសូមលោកជួយណែនាំខ្ញុំផងអើទេទេទេលោកម្ចាស់សូមអញ្ជើញឡើងលើហេមិនចាំបាច់ទេពួកយើងដើរបានហើយបាទលោកម្ចាស់សូមអញ្ជើញនគរយានមានអ្នកក្លាហានច្រើនរំច្រៀងមិនចេះចប់លោកម្ចាស់មកទីញចៅតើមានអារម្មណ៍យ៉ាងណាលោកម្ចាស់លីដូនតារបស់ខ្ញុំគឺនៅតំបន់យានតែពួកគេថាខ្ញុំជាមនុស្សតំបន់ស៊ូគឺខុសហើយគួរតែថាបងប្អូនតកោស៊ូគឺប៉ដតីប៉ុន្តែប៉ពួកលីជឺគេមិនត្រូវការខ្ញុំទេខ្ញុំធ្លាប់ឮដែរវាងយានសៅធ្វើការប្តឹងលោកដោយមានកំហុស5ហើយក៏មានខ្លះនិយាយទៀតថាប៉នេះថ្មីត្បិតចុកខ្សោយតែប៉ផ្សេងផ្សេងបែជាខ្លាំងឡើងវិញម្ល៉េះហើយសូមដកលោកឲ្យបាត់ឆាប់កុំឲ្យលោកចូលក្នុងប៉ទាំងនេះខ្ញុំគិតថាប៉ស៊ីហ្វុងមានមន្ត្រីជាច្រើនគួរឲ្យស្ដាយចំណែកមន្ត្រីនៅប៉យានអ៊ីវក៏មិនប្រមាណដែរត្រូវហើយពួកគេចាប់កំហុសទៅតាមន័យរបស់ពាក្យចេះតែនិយាយប្រេះប្រដាឥឡូវនេះកាន់តែខ្លាំងជាងមុនទៅទៀតតាមពិតខ្ញុំគួរតែអរគុណមន្ត្រីទាំងនេះអូតោះហេតុអីទៅបើសិនជាមិនបែតពួកគាត់ទេខ្ញុំធ្វើយ៉ាងណាអាចនៅជាមួយលោកម្ចាស់ស៊ូក្នុងស្រុកតែមួយបានរៀនសូត្រជាមួយនឹងលោកម្ចាស់យ៉ាងម៉េចកើតអាយ៉ាគុំរៀនសូត្រពីខ្ញុំអីលោកគឺជាជើងឯកខាងសរសេរពីគ្រាន់តែរៀនសូត្រពីគ្នាទៅវិញទៅមកបានហើយនិយាយពីរឿងនេះខ្ញុំមានរឿងមួយចង់សួរលោកម្ចាស់នេះដែរលោកម្ចាស់នេះសូមលោកប្រាប់ខ្ញុំអំពីស្ថានភាពកងទ័ពនៅហាប៉ៃគឺយ៉ាងម៉េចដែរបានទីនេះជាប់ជាមួយនឹងស្រុកទាំង16តំបន់ជាតិកងទ័ពមានចំនួន100,000នាក់ទ័ពសេះ20,000ថ្មើរជើង80,000ជាទីតាំងសំខាន់របស់មហាសង្ឃខាងជើងលោកម្ចាស់ស៊ូហេតុតែព្រំដែនជួឆ្នាំអត់មានសង្គ្រាមកងទ័ពខ្វះការវឹកវើជំរុំខ្វះការជួសជុលមេទ័ពពុករលួយប្រាក់ខែតិចហូបចុកវាមិនគ្រប់គ្រាន់វិន័យតបធូររលុងកងតបមេតបបង្វែងរឿងស្រានឹងលបែងតែងតែអុកឡុកធ្វើបាបប្រជារាស្ត្រធ្វើបាបកូនស្រីរបស់ប្រជារាស្ត្រក៏តែងតែមានរឿងកើតឡើងចំពោះបញ្ហាកងតបក៏ជារឿងស្មុគស្មាញរបស់ប្រជារាស្ត្រពួកគេធ្វើបាបប្រជារាស្ត្រសាហាវជាងខ្លាចចោច
តែបើប្រយុទ្ធជាមួយសត្រូវបែរជាទុនជ្រីទៅវិញលោកម្ចាស់លោកកំពុងតែទទួលកិច្ចការដ៏ស្មុគស្មាញមួយចំណែកលោកមេតវាងកងជួរគឺជាមន្ត្រីរងនៅទីជើងហើយបានជាមន្ត្រីច្បាស់ចំពោះលោកមេតវាងឲ្យខ្ញុំនិយាយយ៉ាងណាឪពុករបស់គេកាលដែលនៅសម័យកាលស៊ីងហ្វុងប្រើឈ្មោះវាងគួយដោយលោកអបរាជនៅមហាសុងជាមេតបក្លាហានរហស្សនាមគឺដំបងដៃយៈកាលដែលហានឈីកាន់កាប់នៅខេត្តសានស៊ីពេលដែលនៅស៊ួយឈន់ធ្លាប់ចាញ់សង្គ្រាមលោកបងដំបងដៃក៏ស្លាប់ទៅស៊ួយឈន់វាងគង់ជូថ្មីត្បិតធ្លាប់មានស្នាដៃតែមានចិត្តអំនួតមិនប្រសពគ្រប់គ្រងកោកតបម្លោះឲ្យរាជការមិនយកមកប្រើគេមិនសប្បាយចិត្តខ្លាំងណាស់លោកម្ចាស់ទទួលជាមន្ត្រីប្រចាំខេត្តប្រហែលជាមានការពិបាកចិត្តខ្លាំងណាស់ខ្ញុំយល់ហើយណែលោកបងកងតបលោកបងកងតបអ្នកទាំងពីរមិនតន់ឲ្យប្រាក់ខ្ញុំណឡើយទេចង់យកប្រាក់ពីយើងផងហ៎ទៅពួកឯងស៊ីផឹកឲ្យប្រាក់ឲ្យខ្ញុំបាទយើងវាយឲ្យតែវាយ៉ាងម៉េចឯងមកពីឯងជាមនុស្សអត់ដឹងអីមានអីមានអីពួកគេស៊ីផឹកមិនឲ្យប្រាក់ឥឡូវវាយខ្ញុំទៀតអត់ជុលហេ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 ឈប់សិនកំរត់យ៉ាម៉េចយ៉ាពួកកំរត់ឈើឲ្យយើងមកយើងចង់ទៅយើងហេពួកឯងនៅស្គៀបកំរត់កំរត់នៅស្គៀបឯងឈប់សិនកំរត់កំតិចហានេះចោលទៅកំតិចចោលអស់ទៅកំតិចចោលទៅកំតិចចោលកំតិចចោលទៅតែយើងលោកបច្ចាអយុធធរតាលោកបច្ចាលោកបច្ចាអយុធធរតាអយុធធរតាលោកបច្ចាអយុធធរតាលោកខ្ញុំគឺជាមន្ត្រីផ្នែកការងារកងតបឈ្មោះស៊ូស៊ឺលោកមានការអីសូមនិយាយមកចុះលោកបច្ចាស៊ូកាលពីបាសាល់បិញកូនស្រីរបស់ខ្ញុំនាងទឹកដកទឹកនៅវត្តអដូងកងតបទាំងប្រាំរបស់លោកបច្ចាជាអ្នកធ្វើបាបនាងខ្ញុំទៅតវ៉ាជាមួយពួកគេតែពួកសត្វដេរឆាតតែប៉ុន្មានអ្នកនេះវាយតបខ្ញុំខ្លាំងណាស់ខ្ញុំអតីតកូនស្រីខ្ញុំនាងមិនសុខចិត្តទីបផុតក៏លោតចូលក្នុងដងសម្លាប់ខ្លួនស្លាប់បាត់ទៅហើយលោកម្ចាស់សូមលោកជួយរយុត្តិធម៌ផងលោកម្ចាស់លោកម្ចាស់មើលចោលតើលោកមានសាស្អីទេលោកម្ចាស់ស៊ូពួកយើងបាត់ឃើញច្បាស់ណាស់ពិតមែនហើយពិតមែនហើយនឹងថាកងតបជំរុំមួយណាទេនៅជំរំខាងលិចពួកយើងតាមរករហូតដល់មុខជំរំលោកខ្ញុំនឹងដាក់ទោសជនទុច្ចរិតនេះឲ្យតតទៅបានលោកទៅជំរំតបជាមួយខ្ញុំដើម្បីសម្គាល់មុខរបស់គេអរគុណលោកបច្ចាអរគុណលោកបច្ចាជួយរយុទ្ធធម៌អរគុណលោកបច្ចាលោកបច្ចាហើយអរគុណលោកបច្ចាលីឲ្យកងតបប្រចាំជួរនៅទីលានបង្ហាត់បាត់ម្នាក់ក៏មិនបានដែរបាទខ្ញុំយល់ហើយកងតបបែបនេះមានភាពរញ៉េរញ៉ៃមិនអាចធ្វើសង្គ្រាមបានទៅលោកមច្ចាលីបាទនាំប្រជានេះមកទីនេះដើម្បីចំណាំមុខបាទអបបបយើងមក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 ឯងគឺបញ្ញានេះទៀតមែនទេមិនមែនជាប់ទេមិនមែនជាប់ទេអីអាយ៉ាពីរនាក់នេះទៀតពីរនាក់នេះទៀតមិនមែនជាប់ទេមិនមែនជាប់ទេទៀតឡប់ទៅហើយមិនមែនជាប់ទេគឺបញ្ញានេះទៀតមិនមែនជាប់ទេអាទៅពួកអមៀតនឹងខ្លួនខុសទេលោកមច្ចាហើយសុបិតាភ័យទោសជាប៉លងតអាសុងការពីប្រជានេះការពីទឹកដីគឺជាទូនីតិប៉ុន្តែមនុស្សចង់មកសិទ្ធដូចជាពួកឯងនេះរំលោភកូនស្រីគេបង្ខំឲ្យគេសម្លាប់ខ្លួនជារឿងដែលគួរស្អប់ខ្ពើមត្រូវមានទោសធ្ងន់ធ្ងរណាមន្ត្រីច្បាប់បាទលោកមច្ចារំលោភស្ត្រីភេទបង្ខំឲ្យគេសម្លាប់ខ្លួនតើត្រូវមានទោសយ៉ាងណាត្រូវប្រហារជីវិតយកអ្នកទោសទាំង5នេះទៅប្រហារជីវិតព្រមលោកមច្ចារលោកមច្ចារអភ័យទោសបាទលោកមច្ចារអភ័យទោសផងបាទកូនចៅធ្វើខុសប៉ះពាល់ដល់កិត្តិយសកងទ័ពតើគ្រូបង្ហាត់ត្រូវមានទោសយ៉ាងណាបាញ់ឈប់តម្លៃដាក់គុកមួយឆ្នាំមេតបគ្រប់គ្រងកងទ័ពត្រូវតែទទួលទោសតាមច្បាប់ទៅហេតុអីចាប់ខ្ញុំលែងខ្ញុំទៅលោកមេតបចុងបាទលោកម្ចាស់ទីនេះនៅក្រោមការគ្រប់គ្រងរបស់លោក
មានរឿងធំយ៉ាងនេះតើលោកតាមានទោសយ៉ាងណាលោកម្ចាស់នេះជាកំហុសរបស់ខ្ញុំត្រូវតែទទួលពីដីកាត់ប្រាក់ខែរបស់លោកមួយឆ្នាំព្រមទាំងមកចោះសពជនរងគ្រោះប្រៃប្រពន្ធក៏ហ្វាំងចិនលោកជាអ្នកចិញ្ចឹមក្នុងរយៈពេលមួយខែបើសិនជារៀបចំកងតបមិនបានត្រឹមត្រូវទេធ្វើឲ្យកងតបមានភាពរញ៉េរញ៉ៃយ៉ាងនេះយើងនឹងដកហូតតំណែងរបស់លោកព្រៀមលោកម្ចាស់លីចង់រៀបចំកងតបទាំងនេះបានល្អគឺមានចំណុចច្រើនបើតាមខ្ញុំយល់ពីនេះយើងត្រូវចាត់ការរឿងបួនឲ្យបានល្អទី1បោះសម្អាតមន្ត្រីលុបលុននៅក្នុងជួរកងតបព្រមមានកងតបដែលស៊ីសាច់ហត់ឈាមប្រជារាស្ត្រទី2តាក់តែងវិន័យកងតបទី3យកចិត្តទុកដាក់ហ្វឹកហ្វឺនកងតបមិនអាចខ្ជិលបានទី4កសាងជំរំនៅមន្ទីរកងតបឡើងវិញការហូបចុកនិងការស្នាក់នៅត្រូវរៀបចំឲ្យបានសមរម្យលោកម្ចាស់ស៊ូមានប្រសាសន៍នេះត្រឹមត្រូវតែការជួសជុលកសាងបន្ទាយឡើងវិញឲ្យកងតបហូបចុកឲ្យបានល្អត្រឹមត្រូវត្រូវចំណាយប្រាក់ច្រើនប៉ុន្តែពឹងទៅលើប្រាក់ដែលរាជការបញ្ជូនមកគឺមិនគ្រប់គ្រាន់នោះទេលោកម្ចាស់យោងទៅតាមអ្វីដែលខ្ញុំមើលឃើញនៅក្នុងមន្ទីរកងតបប្រាក់សម្រាប់កងតបព្រំដែនច្រើនជាងកងតបនៅក្នុងរាជធានីប៉ុន្តែខ្វះខាតដោយសារតែមេតបមួយចំនួនមានអំពើពុករលួយម្យ៉ាងទៀតស្រាសុកទីងចៅត្រូវដកប្រាក់មួយចំនួនដើម្បីកែសម្រួលការហូបចុកនិងការស្នាក់នៅរបស់កងទ័ពនេះជាការប្រសើរណាស់តាំងពីប្រហារជីវិតកងទ័ពមិនគោរពវិន័យទ័ពមកពិតជាភ្ញាក់ផ្អើលដល់កងទ័ពជាច្រើនខ្លាំងណាស់រឿងរំខានដល់ប្រជារាស្ត្រក៏បានផ្អាកជាពិសេសលោកមេទ័ពចុងត្រូវកាត់ទោសនៅពីនៃមេទ័ពផ្សេងផ្សេងក៏មិនហ៊ានប្រហែសតទៅទៀតដែរពីថ្ងៃនេះតទៅស្រាជ្រើសរំមន្ត្រីពុករលួយនៅក្នុងជួរកងទ័ពម្យ៉ាងទៀតការជួសជុលមន្ត្រីនិងការសម្រួលការហូបចុកលោកជាអ្នកទទួលខុសត្រូវខ្ញុំមិនធ្វើឲ្យលោកខកចិត្តនោះទេឲ្យដំណឹងទៅបន្ទីកងទ័ពថ្ងៃស្អែកលើកលែងតែកងទ័ពប្រចាំការក្រៅពីនេះត្រូវជួបជុំគ្នាទីលានវឹកវើទាំងអស់ខ្ញុំមានការចង់និយាយឲ្យលោកជាអ្នកប្រកាសបញ្ជាបាទលោកម្ចាស់ខ្ញុំនឹងទៅចាត់ការភ្លាមជម្រាបលោកម្ចាស់ខ្ញុំបាននាំបញ្ជារបស់លោកម្ចាស់ទៅជម្រាបលោកមេតបវាកទាំងពីរលើប៉ុន្តែគាត់មិនស្ដាប់បញ្ជាឥឡូវនាំបញ្ជាទី3របស់ខ្ញុំទៅឲ្យវាងគាត់ជួបមកកាន់ទីលានវឹកវើនៅក្នុងបន្ទាយកងទ័ពបើសិនជាខកខាននឹងកាត់ទោសតាជាប់កងទ័ពបាទកាលពីមុនវាងគាត់ជួបបញ្ជាកងទ័ពទាំងមូលគឺសំអាងលើក្បាច់ដំបងដាច់របស់គេក្អេងក្អាងយូរហើយគាត់កាន់ជក់ប្រហែលជាអាចទៅរួចតែដឹកនាំកងទ័ពជាង100,000នាក់គុំសឹកខឹមតែបើសិនជាវៃមែនគឺជាបំផុតត្រូវតែពឹងទៅលើដំបងដាច់បងថ្លៃខ្ញុំជាមិនខានមកមកមកលោកម្ចាស់សុំជេរលោកម្ចាស់ជេរមកហូបទៅហូបទៅលោកម្ចាស់វាងលោកម្ចាស់សុបញ្ជាឲ្យលោកទៅកាន់ទីលានវឹកវើជាបន្ទាន់យើងមិនទៅតើគេអាចធ្វើឲ្យយើងបានតើគេសម្អាងលើអីមកបញ្ជាយើងគ្រាន់តែចេះសរសេរអត្ថបទតែប៉ុណ្ណោះបើចង់សរសេរទៅសរសេរក្នុងរាជការទីនេះមិនត្រូវការទេលោកមេតបលោកម្ចាស់ស៊ូនិយាយហើយបើសិនជាលោកម្ចាស់មិនទៅទេនឹងកាត់ទោសតាមច្បាប់តបលោកម្ចាស់ក៏ដឹកដែរបញ្ជា3ដងឲ្យមិនទៅប្រកាសជាស្លាប់រាជការក៏មិនអាចបន្ទោសគាត់បានម្យ៉ាងទៀតលោកម្ចាស់ស៊ូប្រកែអសាសាសនឹងវិធីសឹកលើកមុនទទួលជោគជ័យនៅពីយប់ក៏មកពីគាត់បញ្ជាតបបានត្រឹមត្រូវផ្លាក់អើមេតបនឹងកងតបទាំងឡាយខ្ញុំជាមេបញ្ជាការប្រចាំខេត្តហើបៃជាមន្ត្រីជាន់ខ្ពស់ផ្នែកកងតបកាន់កាប់ក្រុងទិញចៅឈ្មោះស៊ូស៊ឺមកដល់ជំរំតបយូរថ្ងៃហើយឃើញសភាពដែលមិនគួរឲ្យពេញចិត្តបន្ទាយគ្មានការជួសជុលច្បាប់កងតបធូររលុងអំពើរំខានដល់ប្រជារាស្ត្រមិនចេះចប់លេងល្បែងស៊ីសងទឹកចិត្តមិននឹងណខ្វះស្មារតីប្រយុទ្ធកងតបហូបបាយដូចជាបាយជ្រូកបាយឆ្កែរឿងទាំងនេះត្រូវតែដោះស្រាយជាបន្តបន្ទាប់ហើយពីថ្ងៃនេះតទៅខ្ញុំចេញនៅប័ណ្ណបញ្ជា6ទី1ហាមលេងល្បែងទី2ហាមផឹកស្រាទី3ហាមឈ្លោះគ្នាទី4ហាមរំខានប្រជារាស្ត្រទី5ហាមជាជក់ឈាមកងទ័ពទី6ហាមចេញពីបន្ទាយដោយគ្មានការអនុញ្ញាតចំពោះវិន័យទាំង6នេះត្រូវអនុវត្តទាំងមេទ័ពនិងកងទ័ពអ្នកប្រចាំបញ្ជាប្រហារជីវិតពីថ្ងៃនេះទៅក្នុងរយៈពេល1ខែកងទ័ពទាំងមូលត្រូវរៀបចំឯកសណ្ឋានឲ្យបានត្រឹមត្រូវធ្វើតាមបទបញ្ជារបស់លោកម្ចាស់ស៊ូបើក្នុងរយៈពេល1ខែធ្វើមិនបានសម្រេចកងទ័ពត្រូវទទួលពីនៃមេទ័ពត្រូវទម្លាក់បុតស័កចាក់ធប់
តូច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 ចាក់តូចចាក់តូចចាក់តូចកុំស្ដាយក្រោយអត់ស្ដាយក្រោយទេតូចអាតូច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 ធំអូយសួយមែនអេហាមលេងល្បែងពួកឯងមានដឹងទេជុំសិនអ្នកដាស់ហ៊ានរត់ជុំពាក់ប្រាក់យើងចង់រត់អេនេះជាបាត់បជាកងតបផ្ដាស់មែនយើងចង់លេងល្បែងចាំមើលគេអាចធ្វើយើងគួយចុះគួយចុះប្រឆាំងនឹងវិជាតបត្រូវប្រហារជីវិតលោកមានដឹងទេដឹងបើដឹងវាយ៉ាងម៉េចយើងដឹងតែពីលេខល្បែងស៊ីសងមកចាក់តទៅទៀតចាក់វត្តពីវអាយបើចង់រស់ហើយបែបទេទៅជាមួយខ្ញុំប្រកកែបបរើខ្ញុំលោកម្ចាស់លោកម្ចាស់លោកម្ចាស់មន្ត្រីពិនិត្យការមកដល់អញ្ជើញគាត់ចូលមកបាទលោកម្ចាស់ស៊ូមេកងវិន្តាពីបាត់ព្រមគោរពវិន័យតបឲ្យព្រមទាំងលេងល្បែងស៊ីសងជាមួយកូនក្រុមវៃតាក់ខ្ញុំទៀតផងវិន្តាពីជាមនុស្សបែបណាទៅហ៊ានប្រឆាំងនឹងបញ្ជារបស់យើងផងឬមួយថាគេមកខ្លាចស្លាប់ទេវិន្តាពីមានបាល់ថ្លៃម្នាក់នោះគឺលោកមេតបវាងគាត់ជួព្រោះតែហេតុនេះហើយវិន្តាពីវនៅបន្ទាយខាងជើងក៏ជាមេកងមួយដែរកន្លោមកក្អេងក្អាងមើលអ្នកណាក៏មិនឃើញហើយតែងតែកាត់ប្រាក់ខែកងទ័ពពេលដែលបើកប្រាក់ខែកងទ័ពម្ដងគេប្រើលេសបើកលបៃស៊ីសងដកហូតប្រាក់ខែ 10% កងទ័ពពិតជាមិនសប្បាយចិត្តតាំងពីយូរមកហើយលោកម្ចាស់សូមគិតឲ្យបានច្បាស់លាស់សិនអនុវត្តតាមច្បាប់យើងចង់លេងល្បែងស៊ីសងស្រាក៏យើងផឹកតើគេអាចធ្វើអីយើងបាននោះធំចាក់ធំចាក់ទៅចាក់ទៅចាក់ទៅហេហេហេលេងល្បែងស៊ីសងទៀតហេហេយ៉ាដូចមនុស្សផ្សេងហេឯហេតុចាប់យើងហេចាប់ខ្លួនបាទទៅខ្លួនទៅលេងទៅទៅតាមគាត់ទៅខ្ញុំខ្ញុំខ្ញុំទៅតាមគាត់ទេលោកម្ចាស់មេកកតូចពីរអ្នកគឺវិន្តាពីវជាអ្នកគម្រាមឲ្យទៅលេខល្បែងស៊ីសងទេតើអាចសម្រាលទោសបានទេថ្ងៃស្អែកកុំប្រហារជីវិតអីលោកម្ចាស់លោកស្មានថាខ្ញុំចង់ប្រហារជីវិតពួកគេណាស់តែនេះគឺជាច្បាប់កងទ័ពជាការពិតណាស់ពួកគេត្រូវបង្ខំទៅលេខល្បែងស៊ីសងប៉ុន្តែក្នុងនាមជាកងទ័ពត្រូវតែគោរពច្បាប់កងទ័ពប្រកាសរួចហើយថានេះគឺជាទោសប្រហារជីវិតតែពួកគេសុខចិត្តស្ដាប់វិន្តាពីវប្រឆាំងនឹងច្បាប់កងទ័ពយ៉ាងនេះមូលហេតុគឺមកពីពួកគេមិនជឿហើយគេទុកវិន្តាពីវសំខាន់ជាច្បាប់កងទ័ពទៅទៀតអញ្ចឹងថ្ងៃក្រោយយើងដឹកនាំកងទ័ព 100,000 នាក់ដល់របៀបណាយើងត្រូវចាត់ការមេកងទូចទាំងពីរនេះដើម្បីឲ្យមេកងនិងកងទ័ពផ្សេងៗទៀតមើលជាគំរូលោកម្ចាស់មានប្រសាសន៍ត្រូវលោកម្ចាស់លោកម្ចាស់ជួយប្អូនប្រុសខ្ញុំផងខ្ញុំមានតែប្អូនប្រុសនេះម្នាក់ទេសួរសួរយកប្អូនប្រុសខ្ញុំទៅប្រហារជីវិតនោះបានន័យថាគេមើងងាយលោកម្ចាស់ណាស់បើលោកម្ចាស់មិនហាមឃាត់ទេថ្ងៃក្រោយលោកម្ចាស់មានមុខមានមាត់អីនៅក្នុងជំរំតបតទៅទៀតលោកម្ចាស់គេហ៊ានស៊ូស៊ឺនោះធ្វើនេះហួសហេតុពេកហើយកងតបលេងល្បែងគឺជារឿងតូចតាចក៏លោកយកទៅប្រហារជីវិតដែរតើលោកមានទុកយើងជាមេតបទេលោកមានតបបានលោកមើលសាមមិនតែចង់ខ្ពស់ស្រែកលោកឡាននៅក្នុងជំរំកងតបត្រូវមានទោសយ៉ាងណាបើចង់សម្លាប់សម្លាប់យើងតែវិន្តាពីមិនអាចសម្លាប់បានទេលោកមេតបស្មានថាយើងមិនហ៊ានយើងប្រកាសច្បាប់ទាំង6កងតបទាំង4ណាក៏ដឹងដែរវិន្តាពីគេហ៊ានប្រឆាំងនឹងច្បាប់ទាំង6ផឹកស្រាលេខល្បែងស៊ីសងកេងប្រវាញ់ប្រាក់ខែកាត់ប្រាក់ខែកងតបខុសច្បាប់លោកមេតបវាងការពីជនល្មើសបែបនេះឬមួយដោយសារតែគេជាប៉ុនថៃរបស់លោកមិនទេទោះជាមិនយកយល់គេក៏គួរតែយកយល់ខ្ញុំដែរវ៉ៃឆ្កែត្រូវមើលបញ្ចប់ផងខ្ញុំមិនយល់ពីលោកហើយក៏មិនយល់ពីអ្នកណាដែរលោកគឺជាមេតបកងតប 100,000 នាក់គឺជាកងតបរបស់រាជការមិនជាកងតបរបស់លោកទេនគរមានច្បាប់នគរកងតបមានច្បាប់កងតបមិនជាការលីសាយទេបើលោកក្រនបើលោកក្រនបើការតែធ្វើសឹកនៅព្រំដែនលោកជាអ្នកទៅវាងគាត់ជួថាំធំកន្លងមកកងតបតាតាន់ធ្វើកោលោកនៅតាមព្រំដែនហើយបានជ្រុំអរិកានេះគឺជារឿងកពិចកពកមិនចោររំខានដល់រាជការទេខ្ញុំកុំសម្បត្តិខ្ញុំកុំសម្បត្តិខ្ញុំកុំសម្បត្តិប្រហាជីវិតប្រហ
ាជួយទៅបាទបាទបាទជួយផងៗប្រមួយពីរបីបួនលោកម្ចាស់មន្ត្រីចាស់ការពីមុនតាណាអាចយកប្រើការបានឆៃពៀនចាំងជឺហៅលីវៃឈិញដាក់នំឡាក់អាចយកមកប្រើការបានបានតែងតាំងចាំងជឺហៅជាមន្ត្រីសំណាក់កាងារឆៃពៀនជាមន្ត្រីសំណាក់កណ្ដាលព្រះអង្គមានព្រះបញ្ញាញាណតែលីតាវ៉ាងប្រើការមិនបានទេព្រះអង្គអតីតប្រជាពិតជាមានព្រះបញ្ញាញាណណាស់ប៉ុន្តែព្រះវិធីរបស់ទ្រង់ត្រូវបំផ្លាញចោលដោយសារតែអ្នកទាំងនោះព្រះអង្គជាកូនចៅចំនួនក្រោយព្រះអង្គមិនត្រូវនៅស្ងៀមទេបើមិនចឹងទេមនុស្សនៅក្នុងលោកប្រកាសជាចោទថាព្រះអង្គអកតញ្ញូហើយត្រូវហើយយើងត្រូវការពីច្បាប់របស់អតីតប្រជាជនកាលពីមុនចឹងបើអញ្ចឹងសម័យកាលថ្មីនេះតើប៉ាឈ្មោះអីទៅគឺចៅសិនចៅសិនណូបានន័យថាបន្តព្រះរាជកិច្ចពីអតីតប្រជាឡោះស្មានចឹងចុះនៅក្នុងសម័យកាលយានអ៊ីវមន្ត្រីទាំងអស់នោះមិនអាចទុកយើងជាព្រះមហាក្សត្រទេពួកគេគោរពតែព្រះមហាសិទ្ធិយ៉ាងនេះយើងមិនអាចទ្រាំបានទេយើងសម័យប្រតិយដូរសម័យកាលទៅជាសម័យកាលចៅសិនតើអស់លោកយល់យ៉ាងណាដែរព្រះអង្គមិនបានទេហើយបានជាមិនបានព្រះអង្គពាក្យចៅសិនបានសេចក្តីថាព្រះវិធីនេះគឺជាល្បិចកលរបស់មន្ត្រីអាក្រក់ដែលត្រូវបញ្ជូនទៅឆ្ងាយនិងឆ្លៀតពេលនេះមកបញ្ចុះបញ្ជូនព្រះអង្គជាគំនិតអាក្រក់ព្រះអង្គចៅសិនមានន័យថាបន្តព្រះវិធីរបស់អតីតប្រជារក្សាច្បាប់របស់អតីតប្រជាមិនប្រឆាំងនឹងច្បាប់របស់អតីតប្រជាគឺជារឿងសំហិតសំផលហើយក៏ជាវិធីដែលពោពេញទៅដោយភាពឆ្លៀសវៃមិនគួរណាមានមនុស្សខ្លះទុកថានេះគឺជាវិធីអាក្រក់នោះទេបាងយិនសូវលោកមួលបង្កាច់ពីការពិតប្រើសម្ដេចបញ្ចុះបញ្ចូលព្រះមហាក្សត្រតើត្រូវមានទោសយ៉ាងណាលោកមើលហ្វុនរាជការមិនបែស្រាច់ទៅលើលោកម្នាក់ឯងជាអ្នកនិយាយទេលោកមិនគួរចោទគេយ៉ាងនេះទេបើសិនជាលោកស្ដីបន្ទោសគេថ្ងៃក្រោយមានអ្នកណាហ៊ានយករឿងពិតទូដល់ព្រះមហាក្សត្រទៀតបានហើយយើងសម្រាប់ប្រតិយរួចហើយមិនចាំបាននិយាយទៀតទេព្រះអង្គសូមព្រះអង្គពិនិត្យនៅអ្វីដែលទូបង្គំនិយាយកុំកែប្រែងាយងាយបើសិនជាយើងកែប្រែគោលការណ៍ច្បាប់ដែលធ្លាប់ប្រើ9ឆ្នាំកន្លងមកព្រមទាំងយកមនុស្សក្មេងដែលគេបាត់ប្រើបញ្ចូលមកនៅក្នុងរាជការពួកគេប្រកាសជាគិតតែពីរឿងផលប្រយោជន៍ខ្លួនឯងធ្វើការសោកសឹកនោះប្រកាសជាវិវរធំហើយបានហើយពាក្យដដែលរបស់លោកតើមានន័យថ្មីទៅលោកទុកអតីតប្រជាដូចជាប្រជាហានមែនទេប្រជាហានពិតជាប្រជាដ៏ឆ្លៀសវៃលោកចង់មានន័យថាប្រជាហានចូលចិត្តធ្វើសឹកទីបំផុតទទួលនឹងការជឿចាប់នៅពេលចុងក្រោយនេះហើយគឺជាភាពឆ្លៀសវៃមែនទេព្រះអង្គបច្ចៈក្សត្រីឧជឺធានពេលដែលឡើងគ្រងរាជមិនដែលដកបត្រីទៅឆ្កាយទេស៊ូឆើយកព្រះរាជាហានមកប្រៀបនឹងអតីតព្រះរាជាមិនបែតជាការប្រមាថព្រះអង្គទើបតែឡើងគ្រងរាជថ្មីថ្មីទេត្រូវតែឲ្យមន្ត្រីផ្ដាល់យោបល់សុំកុំប្រទៀនទោសទៅមន្ត្រីទាំងនេះអីនៅក្នុងប្រវត្តិសាស្ត្រព្រះរាជាឈិញព្រះរាជាហានទៀបជាមួយគ្នាព្រះរាជាទាំងពីរមិនមែនជាព្រះរាជាឆ្លៀសវៃទេណាអ្វីដែលស៊ូឆើនិយាយគ្រាន់តែយល់ទៅតាមសភាពការមិនបែតឲ្យតម្លៃទៅព្រះរាជាទាំងពីរនោះទេបានហើយប៉ុណ្ណឹងបានហើយបាសវណ្ណកាសូមថ្វាយព្រះពរព្រះអង្គមានព្រះជន្មយឺនយូរលោកម្ចាស់ហ្វាន់អូហឺស៊ូឆើលោកម្ចាស់ហ្វាន់ពិតជាមន្ត្រីស្លូតត្រង់មែនហេយ៉ាស៊ូឆើក៏ឡោមមកយើងទាំងពីរមានគំនិតមិនដូចគ្នាតែពួកយើងមិនមែនជាមនុស្សអាក្រក់យើងមានរឿងអីថាអត់ដឹងខុសត្រូវលោកម្ចាស់ហ្វាន់យោតាមសភាពការចំពោះមុខត្រឡប់ទៅវិញហើយខ្ញុំនឹងសុំដកខ្លួនចេញពីរាជធានីសុំឲ្យលោកម្ចាស់ហ្វានថ្ងៃក្រោយសុំឲ្យបានសុខអរគុណហើយចំពោះមុខមន្ត្រីភិជាច្រើនដូរទៅជាមនុស្សប៉ស៊ីវងចិនពូក៏ដកពីជាងនិញមកកាត់រាជធានីដែរប្រចាំនៅហាលីសុំប្អូនប្រយ័ត្នប្រយែងផងអរគុណលោកម្ចាស់ហ្វានថ្ងៃ
ไงนี่บังชูบเรื่องไอ้มันสบายจัดแมนตีลูกอามาดลีเต้าบรรจุปีดำไนปีนี้บรรจุนเต้าบำรายกองทัพเนยยงสิเปรียมหักสัตว์ดูสมัยกาลนี้เต้าจีเจ้าซินขย่มจีเนี่ยองวอเปรียมหักสัตว์ที่บ่พอดกอดทั่วไอ้ทางถนัดทั้งไงนี่บ้ามันแม่ลูกมันจะฟันไปเจ้าไอ้ฉบับละเวงขย่มมันดังทำมินตุไอตีไอ้เลนี่ปะซีฟงนึ่งเวลสลับมากันริชกาติดหางเนี่ยนาการกับกระได้ไอ้แต่บอกบ้านศกนุชีสำนางออรบักครูซายังไงมัดดองนี่วันเย็นเสาร์ปิดจิตฟื้นปั๊บช่วงหนึ่งลูกอปรายลีป้าสันจิมเหม็นเก็บเป็นชาวประอังเตนุประอังก็มันเวงบอลได้หากก็เป็นปัญหาสกปรกมาโดยทางนี้ได้เฮ้ยช่วงกลายปุกกี้ต้องออกนี่มันเอาช่วงรุ่ยคลุนงี้ๆตีโอนช่วงเตรียมการสดเสียสามฉบับซ้ำเติมช่างง่ายช่วงมันอาจรุมกลางงี้ชมวยเนี่ยถึงลูกบานตีจะจังไปดิตนี้สำหรับบ้องคือมันไอตีปนแต่ขยมบารมหนึ่งบ้องเพราะเนี่ยต้องออกนี้ประกอบจะจังถวยกอดสลับเมื่อเติมครูซาบอกยิ่งเต็มปีปรากฏจะมีปัญหาตีเปรียงมาสอบปฏิรูปเอ๋ยสู้เชื่อสมตระหนักยื่นจองแต่งตั้งกิจในพระในยูเจ้าในครองซาบอกวางอันซื้อแต่งแต่สสารสู้เชื่อทำมินติบกษัตริย์ละอ้อสเสียอัตบัตบานละอ้อให้พร้อมเตียงสสารทางกิจมีเชื้อสายเปรียมหักสัตว์นะปะปุ่นตึงนี้ปจิมินอัตปุลคลังเหมือนใช่ไหมชี้เอาคิดเตอร์ฉับเตอร์ก็ปีได้ยื่นบานเมื่อกาปิดไก่บนดุกือวางจีจีดเจดแอสอดเสียให้จะบอกทวายซาบุฉบับนี่เตอร์เปรียมหักสัตว์คือปลัวแต่จอกเปรียมหักสัตว์นักธรรมนุนปะเย็นเอวคือประมาทดอดนตรีจีกาดอกเปรียมหักสัตว์กระโดดรีดนักเมย์มันอายกันกับอำนาจบานมันเราหายเปรียมหักสัตว์มันเอาเด็กดอตีประมาทดอดดปริจีตีขยับโยลหายพรุ่งแต่เรื่องนี้บ้องตรอมระยะปีบนใบฉน้ำบ้องปรกขยับมีกะบารมีถึงมือเนปีได้ซื้อมาก้อนเติมบรรจุปีดังไหนคือบ้องปรกจะแนวหน่อมมกเลือกนิชมจือถาปุกให้ประกาศจะบรรทุกบ้องมัดบัดปรอบตีกาโนบอกกันกับสำนักไข่ฟงนุโกเมาปีซื้อมาก้อนเจดีบอกคำปอดกบอารมณ์ปะเย็นอิ่วกับลอมอก็มรีบกับหายยืดขลังนะเนี่ยหน้าก็กิ๊ดดักได้แล้วบอกเย็นช่างแล้วบอกเย็นโอ้ลูกบองโอ้ลูกบองเย็นช่างแล้วบอกเย็นเฮ้ยอย่าสู้สไลด์ลูกบองเอ้สู้สไลด์ลูกบองเจ็ดปีลูกบองลูกบองมาแจงนิ่งปรากฏจะฮอตเรื่อยขลังนะเอ๋ชมสบายจังนะที่บังพอดปัวยืงรุ่งจำรอทั้งไงนี่เฮยนะกีทาวิสนามนุกมาดองกีมาดองยืงขนมดับชนำมันเนี่ยมาดองแต่แล้วนี่บานไตประมูลชนำปะเย็นอิ่วปิดเจ้าอายุใครนะพวกกีสบายจัดไตมันบานตอนที่มันจับดลายตีนะแต่เปิดระยะไปประมูลชนำนี่พวกกีก็มันสรุปจัดประมาณได้เอ๊นี่จีพรุ่งหลีกขัดพวกกีขัดขับประปรายมันเจ้ามันเจ้าเปรียบหักสัตว์มันติดตีตีบังพอดไตอย่างนะคือเทวดาที่จะเดะเลยไซจมุ่ยปุกเกยเย็ดชาเย็ดตู่บ่าวพ่อเดะแต่ปีเชื่อบตรีบัญชีเคลียร์ริชกามันเดะคือเชื่อบตรีสำนักกันดาลทลายคร้อยส้มช่วยเลือกตู้จำพอเอ๋ลูกบอกดูจะเลยไซปีเฮยลูกบอกเชื่อบตรีจวนจ้าในปะสีฟงจำได้ปุกจำเบียดกากรุบบอกหลังนะไอ้เหล่านี้เอาไว้ไว้กับปงแต่เต้ากาปุกยื้อกรุบจัดรุบทลายดับไปก่อสร้างหลังเวงไอ้ยานี่จะกาเปิดเฮยส้มชื่อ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 เปรียงมันตรีจิจาร์บาดเยธาการโนซูซื้อบ้านทเวปีตำแหน่งบรรษาระบาลีใบชิงมีนกำหอกครองกาประมาทอัติตะปริจีเต้าไต่ตุลตุเปรียงการโนฉบับบ้านกำนัตถาลีใบชิงสอบตามอยู่บอลระบาวางอ่านซื้อเข้าปีเปรียบบ่มนองระบาดปริจีกลายมาคือเปรียมหักสัตย์ยันดีจินเนอรุมสาวนาการิจินญาติอ้อยมนตรีราชการยี่หรือปัดมาให้ลีวิชิงกลายมาทั้งไปจุดแต่ชายเหมือนแม่สู้ซื่อจินเนอากัดมายาเตี้ยระยะเปย์ประมาณชั่วกลอพอเตอร์การน้องไม่ก็มันยี่ทั้งไงนี่ใบจีมารีกาตามีบ่มนาไว้เตอร์ไม่เคยรู้มันจะฟันยี่จังสู้ซื่อผู้กายพระละไม่ครองการสเสียอัตบอดเลขาตำแหน่งบรรษาคือกิจินเนอสเสียสู้ซื่อการน้องตัวตัวดำใดนกนกสำนักกันดาลจีเนสเซเปลี่ยนฉบับประหารเสดียมคือปิจิกฮิตหรือบุยฐานนี่คือจีเปรียบบ่มนองระบบเปรียงการน้องเกปราเปรียงนายระบบเปรียงตุ่มเล็บบนสะเนี่ยดอตีตามจัดนึกเฮยมันพัดดังถากเกบันล้อมเปรียริบไปจีคือจีสำนักล้อระบบเกปีเฮย
การดอกยื่นดึกสู้ซื้อจุดตัวฉบับลึกเล่บอปลาตอบดอกบอกประระบอซื้อมากองให้ดีเฮ้ยสู้ซื้อเต้ากิสได้เอาถักขลุ่นจีเดะระเบิดกุนจำในลูกชายจีปลัวแต่สอบตามกับนัดซื้อมากองขณะวันยะเป้ปรำทั้งไงก็ลบฉบับในเจ้าดอกขนมสำนักไข่ฟองตาลูกเมาปี้เอาไว้ดอกกึ่งเมาปี้ซื้อมากองจีเดะบังช่วงนี้ใจตึงยื่นตำแหน่งสู้ซื้อเต้าสกชัยบอปลากางเงี้ยกองตอบเฮ้ยเปรอองบัดบาทีเรื่องไอ้ทำมันบ้านอาดดพริจีตายแต่เตรียมที่ขรุบลูกครูจิตได้การนอกวากุยเมียกุลสบัดถุบถิดาบลาฮายซูซือก็จีลูกครูระบบเปรอองได้บัตรเตอร์ตุ่มและบนสะลูกครูยานิตี้ยังลือถ่าการนอกเกสนาสมเปรมหาสัตยานี้ตุ่มและธนาระบายยังปีเปรมหาสัตย์พ้องนี่กรอดใต้เจปิจะจับรามันแบดปิดตีปนังสาสำหรับเกย์เฮ้ยบาสันจีอันวัตถุปิดนู้มันตรำแต่ตุ่มและบนสะถ้าปนอกตีเปรอองซูซือจีก็ได้สังคมระบบพริจีส้มเปรอองมีแปรดมาได้กราบตูลในสังคมระบบประชาธิปไตยบัญชังตายยิงจะใส่เยอะมากสมัยจะดูให้กฤษศักดิ์ชนะมวยกรเก่าสมบูรณ์สู้ซื่อเติร์บบรรจุเตอร์อีเจลต้มเละถนัดเตอร์จิมบนไตประจำการกลางเงี้ยกองตัวลูกมิจฉาสู้ลูกมีตอบถูกไอ้หนึ่งเขียวมีเจ็ดเชยเช้าการเป็นบนควากากู้ซ้อมจับปุ่นลูกสมรู้ไปตาเชียร์ใส่ลูกมีตอบคำทวนจังไอ้ลูกมีตอบจะโกนใจจุ่มนอนกรอยในลูกมีตอบประมุขมาคลาหันมหาสงแต่งตั้งลูกจะมีตอบทุ่งลูกมิจฉามาตีนี่กะลาชนะทั่วตินเจ้ามีสภิบรังมอมกองตอบในตินเจ้ามีการสงไอเสือจับปุ่นลูกมิจฉาขลังนะเพื่อได้ลูกมันจะเติบโตมันต้องทายอย่างไม่เตี้ยตีลูกเติร์กเกิดกูกังยีเจ็ดจีจมบองตั้งปลายตอนตัดเตี้ยถวยตบทากเชื่อมบินตุ่มล็อบอักรอดฉลาดปัตตาเข้มสมองจมพูจีดเนาะคล้ายแต่ริชกาบรรจุไม่เป็นเชิงการดักมีบางกาบตีนี้ลาปีนุกเชื่อมประกาศจมินตุ่มล็อบอักรอดเตี้ยเฮยเติร์กย่อยชุบมาปูนังกังยีระบักลุนมันเติร์กบรรทุกทางเลือดตีเชื่อมจำเฮยป่วยจ้าสราป่วยยืนต้องออกคณิชุดอำนาจลูกมันจะสู้สมจริงOh